វណ្ណេតសុវណ្ណភូមិមានណក់ដីឡូទទួលបានប្លង់រឹងការបកស្រាយចំពោះការរិះគន់ដែលថាបានយកទូកងវិញជាងគេលើលោកយកទៅដាក់តាំងទុកចោលឲ្យគោមើលបាទរឿងនេះវាយ៉ាងម៉េចទៅចេះបាទគឺថាបន្ទាប់ពីមានការរិះគន់អលលោកស្រីរិះគន់គឺថាវាសនាទូកងបាទឈ្មោះថាកំពោចឹកបុតាខេមរ៉ាតរៃបាទខេមរ៉ាតរៃហ៎បាទខេមរ៉ាតរៃបាទកំពោចឹកបុតាខេមរ៉ាតរៃដែលជាប់កំណត់ត្រាទូកវិញជាងគេលើលោកកាលពីឆ្នាំ2018មើលទៅគឺបាទថែរក្សាទុកដាក់មិនស្មើនឹងតម្លៃទេគឺមិនសមនឹងមោទនភាពបានតែដំបូងចុងក្រោយយកទូកនេះទៅទុកចោលឲ្យគោមើលបាទហើយអ្នកដែលរិះគន់នោះបានបន្តថាបើវាតម្លៃកំណត់ត្រាឃើញគេនឹងដឹងថាចរិតជាតិនិយមរបស់យើងយ៉ាងម៉េចគឺតាមការបង្ហោះរបស់ប្រជាជនពិជ័យកុមារថាខ្ញុំករណាអាត្មាភាពអ្នកស្រឡាញ់ទូកងមួយនេះសូមរីគុណបាទអញ្ចឹងហើយអលលោកស្រីដោយសារតែរីគុណបង្ហោះបង្អើពេញទៅ Facebook ងគណៈកម្មាធិការផលិតនឹងរៀបចំពិធីបង្ហាញទូកងដើម្បីបំបែកឯកតន្ត្រកម្មពិភពលោកកាលពីថ្ងៃទី10ខែធ្នូ2019នេះគឺបានចេញនៅសេចក្តីបំភ្លឺស្ដីពីការដំកល់និងថែរក្សាទូកងវិញជាងគេលើលោកដោយនៅក្នុងសេចក្តីបំភ្លឺឲ្យដឹងថាសាធារណជននិងមិត្តអ្នកសាព័ត៌មានជាទីគោរពថ្មីៗនេះមានការផ្សព្វផ្សាយអំពីការដំកល់និងថែរក្សាទូកងវិញជាងគេលើលោកឈ្មោះថាកម្ពុជាបតាខេមរ៉ាតរៃក្នុងន័យថាគណៈកម្មការផលិតនឹងរៀបចំពិធីបង្ហាញទូកងដើម្បីបំបីឯកតន្ត្រកម្មភពលោកនេះគឺមិនយកចិត្តទុកដាក់មើលថែរក្សាទេករណីនេះគឺគណៈកម្មការសូមជម្រាបជូនដល់សាធារណជននិងមិត្តអ្នកសារព័ត៌មានជាបន្តទៅទី1គឺគណៈកម្មការបានជម្រាបជូនជារឿយៗហើយថាទូកងវិញជាងគេលើលោកនេះនឹងរៀបចំដាក់តាំងតម្កល់យ៉ាងស័ក្តិសមបំផុតនៅក្នុងសាលាខេត្តព្រៃវែងសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិចូលទស្សនាដោយសេរីហើយគណៈកម្មការក៏បានរៀបចំប្លង់សាងសង់ទីតាំងរួចហើយដែរដែលគម្រោងនេះមិនមានការប្រែប្រួលឡើយទី2តាមផែនការឆ្នាំនេះគណៈកម្មការគ្រោងដំកល់ទូកពីទីតាំងរសាមដោះសន្តបច្ចុប្បន្នដែលនៅទីតាំងក្នុងសាលាខេត្តដើម្បីកំពុងសាងសង់ថ្មីនេះក៏ប៉ុន្តែទី1ការសាងសង់អគាររដ្ឋបាលសាលាខេត្តពុំទាន់រួចរាល់ទី2ឆ្នាំនេះកំពស់ទឹកនៅមុខសាលាខេត្តនឹងទាបពេកគឺឆាប់ហក់ឡើងហើយក៏ឆាប់ស្រកចុះទៅវិញដែលស្ថានភាពនេះមិនអំណោយផលដល់ការចល័តទូកចេញពីរោងបណ្ដោះអាសន្ននេះទេទី3គណៈកម្មការសូមទទួលស្គាល់ថាស្ថានភាពរោងបណ្ដោះអាសន្នសប្ដងវិធ្លុះធ្លាយដំបូលដល់លើប្រកាសមែនសភាពនេះបណ្ដាលមកពីរោងទូកនឹងលិចទឹកនឹងអាកាសធាតុកន្លងទៅដែលកម្ពុជាយើងទទួលរងសម្ពាធជាបន្តបន្ទាប់នាំឲ្យខ្យល់ភ្លៀងប៉ះពាល់ទៅដល់រោងទូកការពិសារបណ្ដាមុនគណៈកម្មការបានសម្រេចគម្រោងថាវិការដើម្បីជួសជុលរោងទូកនោះរួចរាល់ហើយដោយរងចាំទឹកស្រកនិងស្ងួតបន្តិចទោះជាបែបនេះក្តីគណៈកម្មការក៏បានចាត់ចែងក្រុមការងារចុះជួយជួសជុលរោងនិងសម្អាតទីតាំងនោះបណ្ដាហើយដោយកំណត់ថាក្នុងសប្ដាហ៍នេះក្រុមការងារនឹងចាប់ផ្ដើមរៀបចំឡើងវិញទាំងស្រុងបាទលោកស្រីគណៈកម្មការចាត់ទុកថាការលើកឡើងដោយភ្ជាប់នៅសំណុំពរខ្លះៗពីសាធារណជននិងមិត្តសាព័ត៌មានគឺជាការយកចិត្តដាក់តាមដាននិងជួយឆ្អាតប្រកបដោយមនសិការលើកកម្ពស់សមត្ថភាពជាតិនិងវប្បធម៌ជាតិក្នុងស្មារតីរួមគិតរួមធ្វើរួមទទួលខុសត្រូវបាទនេះហើយការរីគុណបាទលើកណាអូគឺបោះស្រាយបំភ្លឺហើយណាហើយមានចំណុចចំនួន3 1 2 3បាទហើយមួយទៀតអស់លោកស្រីទូកងដែលវិញជាគេលើលោករបស់កម្ពុជាយើងគឺបានបែកឯកតន្ត្រកម្មពិភពលោក Guinness World Records កាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019សំទោសបាទ2018ឆ្នាំកន្លងទៅដោយទូកងនោះគឺមានប្រវែងសរុប 87.30 ម៉ែត្រទទឹង 1.94 ម៉ែត្រនឹងជម្រៅទូកនោះ 0.80 ម៉ែត្រហើយទូកងនេះមានចំណុះទូកចំនួន179នាក់បាទអរលោកស្រីនេះគឺជាការបំភ្លឺរបស់គ
คณะกรรมการผลิตในรีบจอมพิธีบังหันตุกงอบอกสลายจมพัวการริกุนระบบบ่าเปรียมมัดระบบยื่นสาธารณชนก็โดยจินตสาปตมเรียนถ้ามันกู้ยกตุกได้บานชนเนี่ยบ่าไอ้กะกดตตกรรมปีพบโลกกินเนสเวิร์ดรีคอร์ดในยกตุกเจ้ากระดาวิลกระดาษชอกระดาษไทยเอาโกเมอร์ตีบ้าหายรูปเพียบได้ยังตัวบ้านน้องเมียนแมนบ้าตุกนุ่งโรงนุ่งบัตรลุทเลียหายโกซีสมาโกชอเมอร์ตุกนุ่งแมนบ้านี่คือทางนี่การฮิปชอมการละมอยบ้านอ้อมันอายตุกอ้อยบ้าตุกได้บ้านกอดตาขนมกับน็อตปีพบลูกป่อปันมือป่อปันได้โยหมอเธอหรือเบบนี่เต้บ้าตุกจัดใจบ้านสูบูดตังบังไฮพิวเชียร์อันตรายเชียร์อ๋อโกนขมายเนี่ยบานคืนบ่าเสื้อซานหรือเสื้อหนีเสื้อระบายยืงตัดเทศนาได้ตัวตัดเมื่อตัดตุ้งสะอาดปนนะบ่าเจียสนาได้ระบายโกนขมายหายไปพบโลกเกิดตัวสกอลบ่าเกี่ยวกับ the hot dog Guinness world record มันทอมราเต้บ่ามันมันเชิดเอาไอ้เต้ปิดเส้นนะบ่าจังเรียกสายบานอ้อดักตังไอ้บานอ้อดำไปไอ้คนขมายยืงจำนวนกลายบานสกอลนั่งจองจำตุกสักษาในโซเทียตบ้า